ឯសាយចំពុក41ខ10មានបន្ទូលថាកុំអោយភ័យខ្លាចឡើយត្បិតអញនៅជាមួយនឹងឯងកុំអោយស្រយុតចិត្តឲ្យសោះពីព្រោះអញជាព្រះនៃឯងអញនឹងចម្រើនកម្លាំងដល់ឯងអើអញនឹងជួយឯងអើអញនឹងទ្រឯងដោយដៃស្ដាំដល់សច្ចរិតរបស់អញយើងគិតថាបើយើងរស់នៅលើផែនដីនេះខ្ញុំឧទាហរណ៍បើសិនជាយើងដើរក្នុងព្រៃតាឯងណាដើរក្នុងព្រៃតាឯងយើងមានអារម្មណ៍មួយភ័យខ្លាចបើបានគ្នាពីរនាក់គ្រាន់បានតិចមែនណាយើងមានអារម្មណ៍កក់ក្ដៅពីព្រោះខកពីថាកុំឲ្យភ័យខ្លាចឡើយត្បិតអញនៅជាមួយនឹងឯងអរគុណព្រះអង្គពីព្រោះយើងមិនមែននិយាយថាត្រឹមខាងក្រៅទេនៅក្នុងខ្លួនយើងក៏ដោយព្រោះមានបញ្ហាបានព្រះអង្គថាកុំឲ្យភ័យខ្លាចហើយយើងមើលតទៅទៀតថាកុំឲ្យស្រយុតចិត្តឲ្យសោះពីព្រោះអញជាព្រះនៃឯងទី1ព្រះអង្គក៏ប្រាប់ថាគង់ជាមួយណាបើគង់ជាមួយយើងគិតថាព្រះអង្គគង់ជាមួយយ៉ាងម៉េចដែរជួយយើងក៏ប៉ុន្តែដល់វគ្គទី2ព្រះអង្គថាកុំឲ្យស្រយុតចិត្តពីព្រោះព្រះអង្គជាព្រះព្រះអង្គប្រាប់យើងដឹងថាព្រះអង្គជាព្រះបានថាព្រះអង្គធំណាអញនឹងចម្រើនកម្លាំងដល់ឯងហើយអញនឹងទ្រឯងដោយដៃស្ដាំដល់សច្ចរិតរបស់ឯងហើយខកពីយើងឃើញថាទី1ព្រះអង្គថាគង់ជាមួយទី2ព្រះអង្គប្រាប់ពីព្រះអង្គព្រះអង្គថាអញជាព្រះតែនៅជាមួយឯងនឹងមិនមនុស្សធម្មតាទេណាជាព្រះហើយព្រះអង្គថាម៉េចអញចម្រើនកម្លាំងដល់ឯងពេលដែលបងប្អូនអស់កម្លាំងឬក៏មានបញ្ហានៅក្នុងជីវិតឬក៏នៅក្នុងចិត្តបងប្អូនអានកពីអធិដ្ឋានត្រូវតាមកបតកពីហ៎បងប្អូនមានកម្លាំងមែនទេយេត្រូវតាមបតកពីព្រះអង្គចម្រើនចម្រើនកម្លាំងគេឆ្នេះគេព្រះអង្គគង់នៅជាមួយព្រះអង្គអត់មានទៅណាចោលទេហើយព្រះអង្គថាម៉េចចម្រើនហើយព្រះអង្គទ្រដោយដៃសុចរិតព្រះអង្គចង់ប្រាប់យើងថាអ្វីដែលព្រះអង្គធ្វើលក្ខណៈសុចរិតបើនៅថាព្រះអង្គប្រាប់យើងពីលក្ខណៈរបស់ព្រះអង្គព្រះអង្គជួយយើងចំពោះអ្នកដែលជឿព្រះអង្គនៅស្មោះត្រង់នេះគឺព្រះអង្គប្រាប់ថាកុំឲ្យមានខកពីប្រាប់ថាកុំឲ្យភ័យខ្លាចឡើយត្បិតអញនៅជាមួយនឹងឯងហ៎ក៏នៅជាមួយដល់ខមួយទៀតថាកុំឲ្យស្រយុតចិត្តពីព្រោះអញជាព្រះនៃឯងហ៎ព្រះអង្គប្រាប់ពីតួព្រះអង្គហើយថាព្រះអង្គមានគ្រប់អំណាចព្រះអង្គហ្មងអញនឹងចម្រើនកម្លាំងដល់ឯងហ៎ហើយឆ្នេះយើងមានបញ្ហានៅក្នុងចិត្តក្តីឬក៏មានបញ្ហាអីយើងអានព្រះបន្ទូលយើងអធិដ្ឋានយើងមានកម្លាំងមកវិញហ៎ហ៎ព្រះអង្គចម្រើនឲ្យអរគុណព្រះអង្គហើយជាព្រះអង្គសន្យាយើងរៀនពីព្រះអង្គសន្យាខកពីព្រះអង្គសន្យាហើយយើងមើលទៅអេសាយដដែលចំពោះ26ខ3ព្រះអង្គមានបន្ទូលថាអែអ្នកណាដែលមានគំនិតជាប់តាមទ្រង់នោះទ្រង់នឹងថែរក្សាអ្នកនោះឲ្យមានសេចក្តីសុខពេញខ្នាតដោយព្រោះគេទុកចិត្តនឹងទ្រង់អរគុណព្រះអង្គអ្នកណាដែលមានគំនិតជាប់តាមព្រះអង្គព្រះអង្គនិយាយពីអ្នកជឿព្រះអង្គដែលទុកចិត្តលើព្រះអង្គឃើញណាហើយដូច្នេះព្រះអង្គយល់មិនដែលមានគំនិតជាប់តាមទ្រង់នោះទ្រង់នឹងថែរក្សាអ្នកនោះថែរក្សាឲ្យមានសេចក្តីសុខពេញខ្នាតគេថាការទុកចិត្តលើព្រះអង្គអញ្ចឹងឯងទម្ងន់ទាំងប្រមាណគឺដាក់ថ្វាយដល់ព្រះអង្គពីព្រោះគេគាត់អស់កម្លាំងគាត់ដល់ហើយគាត់មកគាត់អង្គុយលើកៅអីគាត់ទុកចិត្តលើកៅអីហ្នឹងវាមិនបាក់ទេមែនទេគាត់អង្គុយមកទៅងួនរបស់គាត់គាត់អង្គុយហើយគាត់ថាហោគាត់អារម្មណ៍គាត់មាន feel ល្អហ្នឹងមានក្តៅអីទៀតគាត់មកក្នុងរោងហ្នឹងហើយគាត់បញ្យល់ទៅតាមហ្នឹងគាត់ថាការទុកចិត្តព្រះអង្គដូចគ្នាអញ្ចឹងគឺមកបានន័យថាយើងទុកចិត្តទាំងស្រុង
ពេញខ្នាត់នោះដោយសារអីដោយព្រោះគេទុកចិត្តនឹងទ្រង់ហើយបើយើងទុកចិត្តនឹងទ្រង់ព្រះអង្គឲ្យសេចក្តីសុខសាន្តនឹងពេញខ្នាត់នៅក្នុងចិត្តរបស់យើងនៅចោលកយកថាជំពូក31ខ8ការអស់នេះគឺព្រះអង្គសន្យាណាឥឡូវយើងមើលរៀនទាំងអស់គ្នានៅចំពោះ31ខ8ថាគឺព្រះយេហូវ៉ាដែលយាងនាំមុខឯងទៅព្រមទាំងគង់ជាមួយនឹងឯងទ្រង់មិនដែលខាននឹងប្រោះឯងឡើយក៏មិនដែលលះចោលឯងដែរដូច្នេះកុំឲ្យខ្លាចឬស្រយុតចិត្តឲ្យសោះបងប្អូនដឹងហើយបើណាយាងនាំមុខយើងថាបើស្នាយើងទៅទីណាមួយមានអ្នកនាំមុខហ៎បានន័យថាឧបសគ្គអ្វីដែលនៅមុខនឹងគេដឹងមុនយើងមែនទេគេដឹងគេប្រាប់យើងព្រះអង្គដូចគ្នាដែរព្រះអង្គយាងនាំមុខបានន័យថាបើយើងដើរទៅនឹងបើមានបញ្ហាអីកើតព្រះអង្គជ្រាបអស់ហើយព្រោះព្រះអង្គយាងនាំមុខបានន័យព្រះអង្គដឹងមុនអស់ទាំងអស់ហើយនៅក្នុងជីវិតរបស់យើងហើយមិនមែនថាយាងនាំមុខហើយដឹងឧបសគ្គនឹងហើយព្រះអង្គហួសទៅទៀតទេអត់ទេយើងមើលវគ្គទី2ព្រះអង្គថាម៉េចព្រមទាំងគង់ជាមួយនឹងឯងអូខេយើងមកហើយនៅជាមួយទៀតបានន័យថាឧបសគ្គដែលព្រះអង្គជ្រាបនិងប៉ះពាល់ដល់យើងព្រះអង្គនៅជាមួយយើងការពារយើងទៀតព្រះអង្គអត់មានបណ្ដោយថាឥឡូវជួបហើយដូចហីបងប្អូនខ្ញុំជឿថានៅខាវិដាងគេហៅអីគេហៅថាមេខ្យល់ហ៎អ្នកនាំមកពេលណាឃើញចៅរត់យករោយាយោដឹងថានាំមកហ្នឹងយកលុយគេមកថាទៅតាមផ្លូវហ្នឹងដល់ពេលជួបចៅអមេខ្យល់នឹងរត់បាត់ហើយតែព្រះរបស់យើងអត់អញ្ចឹងទេព្រះអង្គប្រាប់យើងឯងពីព្រោះចាំនៅខែវិដាកាលហ្នឹងខ្ញុំតែលឺព្រោះអីមានគេនាំមនុស្សមកចូលមកខែវិដាគេយកលុយយកអីក៏ប៉ុន្តែពេលខ្លះមកហ្នឹងគេថាអមេខ្យល់នឹងនាំមកប៉ុន្តែដល់ពេលជួបចៅអានោះវានាំមុខវាឃើញចៅរត់បាត់ហើយក៏ប៉ុន្តែខកពីរបស់យើងព្រះរបស់យើងមិនដូច្នោះឡើយគឺថាម៉េចគឺព្រះយេហូវ៉ាដែលនឹងយាងនាំមុខឯងទៅហើយស្ដេចព្រះអង្គជ្រាបអ្វីដែលនឹងមកប៉ះក្នុងជីវិតរបស់យើងហើយព្រះអង្គប្រាប់ទៀតថាព្រមទាំងគង់ជាមួយនឹងឯងឃើញបានន័យថាទោះទៅប៉ះក៏ដោយព្រះអង្គនៅជាមួយនឹងយើងជួយយើងគ្រប់ពេលវេលាហើយទ្រង់ថាម៉េចទៀតថាទ្រង់មិនដែលខាននឹងប្រោះឯងឡើយនេះអរគុណព្រះអង្គទ្រង់តែងតែប្រោះទោះជាមានឧបសគ្គយ៉ាងណាព្រះអង្គប្រោះក៏មិនដែលលះចោលឯងដែរអូខេប្រោះហើយក៏មិនដែលចោលទៀតមែនទេមិនបែរទុកចោលទេមែនទេប្រោះហើយអូខេព្រះអង្គទៅចោលអត់ទេព្រះអង្គនៅជាមួយទៀតបាទឆ្នេះព្រះអង្គប្រាប់ថាម៉េចកុំឲ្យខ្លាចឬស្រយុតចិត្តឲ្យសោះចំពោះអ្នកដែលជឿព្រះអង្គច្បាស់ច្បាស់ហើយកុំឲ្យខ្លាចនៅខាងក្រៅក្តីនៅក្នុងជីវិតយើងក្តីពីព្រោះនៅក្នុងជីវិតយើងវាមានបញ្ហាដែរចិត្តយើងនេះមិនមែនតែមួយទេមានអាការអាក្រក់នោះវាចេះតែបុកដានដែរណាហេតុដូច្នេះបើយើងទុកចិត្តព្រះអង្គប្រាប់របៀបឲ្យយើងព្រះអង្គសន្យាហើយរបៀបឲ្យយើងនឹងយកឈ្នះអាចិត្តនៅក្នុងចិត្តរបស់យើងដែរព្រោះអាចិត្តនឹងកុំឲ្យវាពុះមកយកឈ្នះចិត្តមួយដែលយើងកោតខ្លាចព្រះអង្គនិងព្រះអង្គជួយខ្ញុំអត់យើងគិតណាមិនដឹងមានបញ្ហាអីកើតមកទៀតហើយឆ្នេះព្រះអង្គថាបើទុកចិត្តព្រះអង្គហើយចូលសង្ឃឹមឡើងព្រះអង្គនាំយាងនាំមុខមានទោះមានឧបសគ្គមានបញ្ហាយ៉ាងម៉េចក៏ដោយព្រះអង្គនៅជាមួយព្រះអង្គនឹងប្រោះព្រះអង្គនឹងជួយហើយយើងមើលនៅកាពិយូហានជំពូក16ជំពូក16ខ33
ខ្ញុំប្រាប់សេចក្តីទាំងនេះដើម្បីឲ្យអ្នករាល់គ្នាមានសេចក្តីសុខសាន្តដោយសារខ្ញុំនៅលោកីយ៍នេះអ្នករាល់គ្នាមានសេចក្តីវេទនាមែនប៉ុន្តែត្រូវសង្ឃឹមឡើងត្បិតខ្ញុំបានឈ្នះលោកីយ៍ហើយអូខេខាងឯសាយឈាមមានសេចក្តីវេទនាមិនអត់ទេបញ្ហាយើដូចយើងដឹងស្រាប់ដូចនៅយូក្រែនសង្ហើយមានសង្គ្រាមមានអីអ្នកគ្រីស្ទាននៅនឹងខ្វះអីប៉ិនលើគ្នារត់ប្រតិភពប្រធានដូចគ្នាហ្នឹងមិនចឹងក៏ប៉ុន្តែនៅក្នុងចិត្តអត់បញ្ហាទេខ្ញុំជឿថាបងប្អូនធ្លាប់បងប្អូនចាំអីកាលហឺរីខេននៅញូអូឡែនណាដល់សុភាចាំអ្នកគ្រីស្ទាននឹងថាម៉េចហ៎ជឿថាតើអ្នកឯងគិតយ៉ាងម៉េចដែរហើយដែលមានខ្យល់មានបញ្ហាកើតយ៉ាងនោះអ្នកនោះក៏និយាយថាខ្ញុំអរគុណព្រះដែលខ្ញុំនៅមានជីវិតរស់នៅហើយទាំងកូនចៅរបស់ខ្ញុំនៅមានជីវិតរស់នៅទាំងអស់គ្នាអានេះសុភាវាឈប់សុភាតែសុភាអ្នកផ្សេងព្រោះវាត្រូវការអ្នករស់រឿងបាទហើយឆ្នាំនេះអ្នកដែលសរសើរព្រះអង្គគេអត់មានគិតពីរឿងទៀះសំបែងអីទេគេគិតថាគេអរគុណព្រះអង្គដែលជីវិតគេរស់នៅដែលព្រះអង្គទុកជីវិតឲ្យគេបានរស់នៅហើយនឹងកូនចៅគេនៅជុំគ្នាក្រាន់និយាយឲ្យប៉ុណ្ណឹងអ្នកសុភាវាឈប់សុភាហើយវាទៅរស់សុភាអ្នកផ្សេងអ្នកផ្សេងនឹងប្រាប់មកមិនថាអូវាអស់ទៀះវាអស់នេះទៀះលិចចេះអាហ្នឹងគេចូលចិត្តសុភាហើយពីព្រោះគេចូលចិត្តនិយាយមែនទេបាទពីព្រោះដល់ឡាប៉ះអ្នកគ្រីស្ទានតែម្ដងហ្នឹងអត់មានយកមកដាក់ក្នុងនេះទេឈប់និយាយបណ្ដោយហេតុនេះអ្នកគ្រីស្ទានហ្នឹងយ៉ាងម៉េចគេទុកចិត្តព្រះអង្គសំបីអស់ហ្នឹងវាបញ្ហាមិនក្រោយចិត្តគេស្ងប់តែសំខាន់គឺចិត្តគេស្ងប់គេថាគេអរគុណព្រះដែលជីវិតគេរស់នៅបានរស់នៅហើយនឹងក្រុមគ្រួសារគេរស់នៅទាំងអស់គ្នាចេះបងកន្លែងនេះព្រះអង្គមានបន្ទូលថានៅលោកីយ៍នេះនោះអ្នករាល់គ្នាមានសេចក្តីវេទនាមែនឃើញខាងសាច់ឈាមនឹងប៉ុន្តែត្រូវសង្ឃឹមឡើងត្បិតខ្ញុំបានឈ្នះលោកីយ៍ហើយអរគុណព្រះអង្គនៅកាពីទនុបតង្កើមួយទៀតនៅជំពូក32ខ8ថាឯងនឹងបង្ហាត់បង្រៀនឲ្យឯងស្គាល់ផ្លូវដែលឯងត្រូវដើរឯងនឹងទូមានឯងដោយភ្នែកឯងមើលឯងជាប់យើងទាំងអស់គ្នាដែលយើងជាអ្នកគ្រីស្ទានយើងព្រះអង្គបង្ហាត់បង្រៀនយើងទៅតាមព្រះបន្ទូលរបស់ព្រះអង្គនេះឯងហើយដូច្នេះយើងមកយើងស្គាល់ផ្លូវដែលយើងត្រូវដើរយើងអត់មានទៅទៅទេហើយផ្លូវដែលយើងត្រូវដើរព្រះអង្គប្រាប់ទៀតផ្លូវនោះទូឆាយចាទៀតអត់មានជួអត់មានស្ពីអំពើបាបស្ពីកាអាក្រក់នឹងទៅជាមួយបានទេជំរុញឲ្យអស់ព្រះអង្គបង្រៀនយើងបាទថាព្រះអង្គថាម៉េចថាអញនឹងបង្ហាត់បង្រៀនឲ្យឯងស្គាល់ផ្លូវដែលឯងត្រូវដើរយើងស្គាល់ផ្លូវដែលយើងត្រូវដើរហើយមួយទៀតព្រះអង្គថាម៉េចអញនឹងទូមានឯងពីព្រោះយើងដើរទៅពេលខ្លះវាមានបញ្ហាហេតុដូច្នេះនៅក្នុងព្រះបន្ទូលព្រះអង្គទាំងមូលព្រះអង្គប្រាប់ពីផ្លូវហើយព្រះអង្គទូមានយើងទៀតមានទេព្រះអង្គទូមានយើងនៅក្នុងទាំងអស់ហ្នឹងអរិយព្រះអង្គប្រាប់ថាម៉េចដោយភ្នែកអញមើលឯងជាប់ហើយព្រះអង្គមិនមែនគាត់ថាទូមានហើយអត់ទេភ្នែកព្រះអង្គតតមកយើងរហូតព្រោះយើងរៀនពីព្រះបន្ទូលរបស់ព្រះអង្គយើងជាប់ជាមួយព្រះអង្គហើយនេះផ្លូវរបស់ព្រះអង្គដែលរៀបចំនោះឲ្យផ្លូវនឹងគឺថាយើងដើរយើងស្គាល់ផ្លូវហើយព្រះអង្គទូមានយើងហើយព្រះអង្គមើលយើងជាប់រហូតបើយើងឃើញព្រះអង្គមើលយើងឃើញមើលឃើញព្រះអង្គហូអានោះក៏ហៅខំធ្វើល្អជាងនេះទៀតណាអានោះជាការពិតសម្រាប់មនុស្សដូចគេអ្នកធ្វើការអញ្ចឹងបើឃើញច iv នៅក្បែរហ្នឹងអូខំធ្វើហ្មងនឹកទំកើងដដែលហ្នឹងជាពូក37តែមុខបន្តិចខ23ដល់24ថាគឺព្រះយេហូវ៉ាដែលតម្រូវអស់ទាំងជំហាននៃមនុស្សល្អ
ហើយទ្រង់សព្ទហារតីនឹងផ្លូវដែលគេដើរដែរដែរទោះបើគេផ្លត់ដួលគង់តែមិនត្រូវដួលទាំងស្រុងទេត្បិតព្រះយេហូវ៉ាទ្រង់នឹងទ្រអ្នកនោះដោយព្រះហស្តអរគុណព្រះអង្គយើងមើលខតនេះថាម៉េចគឺព្រះយេហូវ៉ាដែលតម្រូវអស់ទាំងចំហៀននៃមនុស្សល្អមនុស្សល្អនេះមិនមែនសំដៅទៅលើអ្នកអត់ជឿណាព្រះអង្គនិយាយមកក្នុងពួកអ្នកដែលជឿព្រះអង្គតែច្បាស់ជាមួយព្រះអង្គព្រះអង្គហៅថាអ្នកល្អពីព្រោះយើងមើលខកាពីមិញឯងព្រះអង្គថាម៉េចព្រះអង្គតម្រូវចំហៀនរបស់គេនេះឲ្យព្រះអង្គមើលគេជាប់រហូតហើយឈ្នះដល់កន្លែងខកាពីទៅនេះបានបញ្ជាក់យើងថាចំហៀនរបស់អ្នកដែលគ្រីស្ទាននឹងអ្នកដែលជឿព្រះអង្គគឺព្រះយេហូវ៉ាដែលតម្រូវអស់ទាំងចំហៀននៃមនុស្សល្អមនុស្សល្អគឺអ្នកដែលជឿតាមព្រះអង្គទៅតាមព្រះបន្ទូលព្រះអង្គនោះគឺព្រះអង្គតម្រូវគ្រប់ចំហៀនហើយយ៉ាងម៉េចទៀតព្រះអង្គថាហើយទ្រង់សព្ទហារតីនឹងផ្លូវដែលគេដើរដែរពីផ្លូវគេដើរហ្នឹងម៉េចគេដើរតាមព្រះបន្ទូលព្រះអង្គដូចខ្ញុំនិយាយថាផ្លូវទូចាទៀតហ្នឹងគេដើរទៅតាមផ្លូវហ្នឹងគេទៅអាផ្លូវធំទៅពីហ៎មែនទេហើយព្រះអង្គប្រាប់ទៀតប្រាប់ពីបញ្ហាមិនមែនអត់ទេនឹងមានបញ្ហាព្រះអង្គថាម៉េចទោះបើគេផ្លត់ដួលមែនទេផ្លត់ដួលគង់តែមិនដួលទាំងស្រុងទេអត់ដួលទាំងស្រុងទេឃើញហេតុអីត្បិតព្រះយេហូវ៉ាទ្រង់ទ្រអ្នកនោះដោយព្រះហស្តឃើញព្រះអង្គទ្រហេតុស្្នេះទោះតែផ្លត់ដួលក៏ដោយបងប្អូនឆ្លោតដែរកន្លែងស្នូលមែនល្អលប៉ុណ្ណាផ្លត់រោដួលណាក៏ប៉ុន្តែអត់មានដួលបាសដៃបាសជើងទៅលើ floor នឹងទេគណៈល្អលតែថាព្រះអង្គគណៈយើងបាសដៃបាសជើងបន្តិចអង្គត្របាទមិនអោយយើងផ្លត់ដួលនេះទេព្រោះខកាពីទៅនេះព្រះអង្គប្រាប់យើងឲ្យដឹងថាជំហានអ្នកនឹងដើរព្រះអង្គសពហតីក៏ប៉ុន្តែនៅមានការផ្លត់ក៏ប៉ុន្តែការផ្លត់នោះយ៉ាងម៉េចមិនដួលទាំងស្រុងទេព្រះអង្គជួយរហូតយើងនៅកាពីអេសាយជំពូក40ខ31ថាតែអស់អ្នកណាដែលសង្ឃឹមដល់ព្រះយេហូវ៉ានោះនឹងមានកម្លាំងចម្រើនជានិច្ចគេនឹងហើរឡើងទៅលើដោយស្លាប់ដូចជាឥន្ទ្រីគេនឹងរត់ទៅឥតដែលហត់ហើយនឹងដើរឥតដែលល្វើយឡើយណាសត្វឥន្ទ្រីគឺជាសត្វមួយដែលហើរខ្ពស់ជាងសត្វទាំងអស់បងប្រៀបយើងទៅជាងសត្វឥន្ទ្រីពីព្រោះពេលណាសត្វឥន្ទ្រីហើរទៀបល្មមមួមមានសត្វជាច្រើនទៅហើរក្បែរឥន្ទ្រីហ្នឹងទៅរញ៉ៃហើយ entry នៅអាចបានទេវាធុញ entry នឹងធុញនឹងអាសាទអស់នឹងមកក្បែរតិចនឹងស្រែកចេចាច់ entry នឹងហើយខ្ពស់តើខ្ពស់អាសាទអស់នឹងទៅអត់ដល់ទេហេតុអីបងនឹងមូលហេតុសាទនឹងហើយអត់ដល់អត់ដូច entry ទេពេលណាសាទ entry ហើយខ្ពស់ទៅខ្យល់អុកស៊ីហ្សែននឹងវាលេះទៅលើអាសាទអស់នោះពិបាកដកដង្ហើមមែនហើយវាបបាក់ដកដង្ហើមមិនឲ្យវាទៅអត់រួចដោយសត្វឥន្ទ្រីទេសត្វឥន្ទ្រីហោះបានខ្ពស់ព្រះអង្គចង់ប្រាប់យើងជាអ្នកគ្រីស្ទានពេលខ្លះឲ្យយើងឡើងថ្នាក់ពេលយើងនៅទៅនឹងយើងឲ្យឮសេចក្តីអ្វីដែលមិនសមរម្យឲ្យយើងនឹងឡើងឲ្យផុតទៅកុំឲ្យយើងនៅជាមួយអាការអស់នឹងបានព្រះអង្គមានបន្ទូលថាអ្នកអស់នឹងមិនមានដោយស្លាប់ហោះឡើងដូចជាសត្វឥន្ទ្រីព្រោះសត្វឥន្ទ្រីអាចហោះខ្ពស់ពោះជាងសត្វអីទាំងអស់ហើយទី2ប្រាប់ថាគេរត់មិនចេះហត់ខ្ញុំជឿថាបងប្អូនធ្លាប់ឮហ្នឹងណា
ាក្យដែលគេរត់មិនចេះហត់បាននិយាយសម្ដៅទៅលើបងប្អូនធ្វើការបម្រើព្រះអង្គបងប្អូនអត់ហត់ទេធ្វើការបម្រើព្រះអង្គមែនទេបងប្អូនទៅមានជ្រើយនៅស្រុកខ្មែរមួយមិនហត់ទេបើកមួយទៀតពីរមែនទេមិនហត់ទេបើកមួយទៀតបាន3មែនទេគឺថាបងប្អូនធ្វើការបម្រើព្រះអង្គបានន័យថារត់មិនចេះហត់បានន័យថាការដែលធ្វើការបម្រើព្រះអត់ហត់ទេអត់ហត់ដាច់ខាតចេះដើរមិនចេះល្វើយបានន័យថាសេចក្តីជំនឿរបស់បងប្អូនអត់ល្វើយជាមួយព្រះអង្គទេតែបងប្អូនដើរជាមួយព្រះអង្គបើសិនណាជាបងប្អូនល្វើយអេខ្ញុំនៅផ្ទះតែឯងអាទិដ្ឋានខ្ញុំមានអំណរមែនទេមកមកទៅណាទេនៅតែផ្ទះហ្នឹងក៏បានដែរឃើញអាដូច្នេះខកពីប្រាប់យើងបានន័យថាឲ្យយើងឡើងថ្នាក់ឲ្យខ្ពស់យើងអាចធ្វើការបម្រើព្រះអង្គអត់មានបញ្ហាហើយសេចក្តីជំនឿរបស់យើងមិនចេះល្វើយឡើយបងប្អូនឮគេបរៀនកពីឬបងប្អូនឮគេរៀនសូត្រគឺបងប្អូនចង់ទៅហ្មងអត់ល្វើយទេមិនថាដើរអត់ដើរអត់អត់ល្វើយដើរនឹងអត់ល្វើយទេគេរត់អត់ដើរហត់មិនគេធ្វើកាមរ៉ាព្រះអង្គគេអត់ដើរត្អូញត្អែរឿងហត់ទេមែនទេដល់គេសេចក្តីជំនឿដែលគេដើរជាមួយព្រះអង្គហ្នឹងគេអត់ដើរល្វើយទេអស់អ្នកល្វើយបានមិនអូអ្នកណាទៅរៀនទៅតែខ្ញុំមិនបានទៅថ្ងៃណាទៅតែរស់ស្ទួយត្រីសិនមែនទេព្រះកថាអីសិនណាអានឹងគេល្វើយឯក៏ប៉ុន្តែក្នុងខកូពីនេះបើច្បាស់ជាមួយព្រះអង្គប្រៀបយើងទៅដូចសត្វឥន្ទ្រីឲ្យយើងយល់ពីសត្វឥន្ទ្រីយ៉ាហើយព្រះអង្គចង់ប្រាប់យើងពេលណាយើងជឿព្រះអង្គបើមានអាការញ៉េញ៉ៃដែលមិនសមរម្យអស់នឹងឲ្យយើងឡើងថ្នាក់ឲ្យខ្ពស់ទៅហើយទៅក្នុងការបម្រើព្រះអង្គយើងអាចចេះហត់សេចក្តីជំនឿរបស់យើងមិនដែលល្វើយពីព្រោះយើងដើរតាមព្រះអង្គឬគេរៀនតណាឬក៏ធ្វើស្អីតណាក្រុមជំនុំចង់ឲ្យជួបជុំចង់រៀនមែនទេមិនមែនថាជួបជុំក្រុមជំនុំហ៎ខ្ញុំបាទតែខ្ញុំតែឯងក៏បានដែរព្រះអង្គឲ្យខ្ញុំអរសប្បាយសឹងអីមែនទេកាពីមែនទេកាពីអត់មានប្រាប់អញ្ចឹងឯងកាពីប្រាប់ឲ្យយើងនឹងជួបជុំយេរេមៀជំពូក29ខ11ត្បិតព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាអញស្គាល់សេចក្តីដែលអញគិតពីដំណើរឯងរាល់គ្នាមិនមែនគិតធ្វើសេចក្តីអាក្រក់ទេគឺគិតឲ្យបានសេចក្តីសុខវិញដើម្បីដល់ចុងបំផុតឲ្យឯងរាល់គ្នាបានសេចក្តីសង្ឃឹមអ្នកគ្រីស្ទៀនខ្លះពេលមានឧបសគ្គព្រះអង្គធ្វើបាបបន្ទោសព្រះក៏ប៉ុន្តែមើលខកពីមែនទេយើងថាអូព្រះអង្គអ្នកខ្លះគេថាអូខ្ញុំឥឡូវខ្ញុំមិនចឹងឥឡូវព្រះអង្គដាក់ទោសខ្ញុំចេះចេះព្រះអង្គមិនបានដាក់ទោសយើងទេអំពើបាបដែលយើងមានដែលប្រទាញបទួងយើងហ្នឹងឯនេះគឺខកពីព្រះអង្គប្រាប់ថាម៉េចត្បិតព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាព្រះអង្គមានព្រះបន្ទូលថាម៉េចអញស្គាល់សេចក្តីដែលអញគិតពីដំណើរឯងរាល់គ្នាមិនមែនគិតធ្វើសេចក្តីអាក្រក់ទេព្រះអង្គមិនបានគិតធ្វើសេចក្តីអាក្រក់ទេព្រះអង្គថាម៉េចគឺគិតឲ្យបានសេចក្តីសុខវិញគឺព្រះអង្គឲ្យយើងបានសេចក្តីសុខដើម្បីដល់ចុងបំផុតឲ្យឯងរាល់គ្នាបានសេចក្តីសង្ឃឹមណាព្រះអង្គឲ្យយើងមានសេចក្តីសុខដល់ទៅពេលចុងបំផុតយើងទៅនៅជាមួយព្រះអង្គទៀតសង្ឃឹមយើងសង្ឃឹមថាយើងទៅនៅជាមួយព្រះអង្គនៅអស់កលមិនមែនថាព្រះអង្គរងធ្វើគិតថាធ្វើបាបយើងនោះឡើយអត់មានសោះមែនទេខ្ញុំកូពីគឺព្រះអង្គរៀបចំផ្លូវយើងប្រាប់យើងពីជីវិតរបស់យើងនេះព្រះអង្គសន្យាខកពីទាំងអស់នេះគឺព្រះអង្គសន្យាព្រះអង្គសន្យាជួយដល់អ្នកដែលជឿព្រះអង្គពិតប្រាកដ
អ្នកដែលសុខចិត្តពីព្រោះខកាពីយើងមើលមុននេះថាម៉េចអ្នកដែលមានគំនិតជាប់នៅជាមួយនឹងព្រះយេហូវ៉ាបាទអរគុណបងហើយដូច្នេះយើងសូមជួបតំណឹងសូមបងប្អូនទិដ្ឋានជាមួយខ្ញុំព្រោះយើងដឹងថានេះជាព្រះបន្ទូលដែលព្រះអង្គសន្យាជាមួយយើង